បាទសួស្តីទៅដល់ពុកម៉ែបងប្អូននិងប្រិយមិត្តដែលតាមដានទស្សនា page RTY របស់ខ្ញុំបាទថ្ងៃនេះខ្ញុំក៏មានរថយន្តពីរគ្រឿងយកមក live ជូនពុកម៉ែបងប្អូនទស្សនាទាំងអស់គ្នាជាប្រភេទរថយន្ត Range Rover Sport ទាំងពីរគ្រឿងតែម្ដងបងប្អូនណាហើយឡាននេះពុកម៉ែបងប្អូនណាខ្ញុំរៀបចំរួចរាល់100% ហើយជាងពុកម៉ែបងប្អូនទិញយកទៅជិះតែម្ដងអញ្ចឹងរថយន្តទី1គឺជាប្រភេទរថយន្ត Range Rover Sport V6 ម៉ាស៊ុត012 full ពេញខ្ញុំម្ចាស់ដើមឈ្មោះខ្ញុំម្ចាស់ដើមបងប្អូនណាហើយឡាននេះផ្លាកលេខ 2AA 15 75ផ្លាកលេខ9គ្រាប់ហើយឡាននេះគឺបងប្អូនណាខ្ញុំរៀបចំរួចរាល់អស់ហើយទាំងយ៉ានទាំងសបកទាំងគ្រឿងក្នុងប្រេងម៉ាស៊ីនប្រេងប្រអប់លេខខ្ញុំដូរអស់ហើយបងប្អូនណាហើយសបកថ្មី4គ្រាប់យ៉ានពួក Range Rover 016ទៀតបងប្អូនណាហើយរថយន្តទី2គឺជាប្រភេទរថយន្ត Range Rover 010ឡើង012ក៏រៀបចំរួចរាល់អស់ដែរបងប្អូនណាសិតតែស្អាតស្អាតបងប្អូនណាផ្លាកលេខជាន់ហើយគុជកាងអីគឺរៀបចំដូចគ្នាទាំងអស់បងប្អូនណាអត់មានខុសគ្នាទេគឺពុំតែមួយបងប្អូនណាគ្រាន់តែមួយ010ឡើង012អាមួយ012 full ពេញគឺខ្ញុំម្ចាស់ដើមនេះអានេះអត់កាត់ឈ្មោះនៅឈ្មោះម្ចាស់ដើមទី1ដែរអញ្ចឹងបងប្អូនចង់បាន chat ចូល page ឬក៏តាម Telegram បង099 8ដើម145ទិញលុយសុទ្ធក៏បានបងរំលោះក៏បានបងប្អូនណាហើយឡាននេះស្អាតទាំងពីរបងប្អូនណាស្អាតទាំងពីរគ្រាន់តែយ៉ានខុសគ្នាអានេះយ៉ានវង20មែនតែយ៉ានវាពណ៌ទឹកប្រាក់យ៉ានស៊ីន original របស់វាអានោះយ៉ានពួក016 Range Rover ស្អាតមែនតើបងប្អូនណាស្អាតខ្លាំងណាស់អញ្ចឹងរថយន្តទាំងពីរនេះបងប្អូនចង់ទិញបងរំលោះក៏បានទិញលុយសុទ្ធក៏បានបងប្អូនណាអញ្ចឹងខ្ញុំណែនាំមើលខាងក្នុងអានេះ010ឡើង012គ្រឿងក្នុងវាបែបនេះបងប្អូនណាគ្រឿងក្នុងពណ៌ការ៉ុតដូចគ្នាអត់ខុសគ្នាទេគ្រាន់តែថាវាខុសតែចង្កឹះលេខបងប្អូនចង្កឹះលេខវាខុសគ្នាបងប្អូនណានេះចង្កឹះលេខពួក010ឡើង012ចង្កឹះលេខកាច់ធម្មតាចេះហើយគ្រឿងក្នុងវាស្អាតចេះបងប្អូនណាគ្រឿងក្នុងវាតាប់ឡូស្បែកចកោស្បែកឡានស្អាតបងប្អូនណាឡានស្អាតខ្លាំងនេះគ្រឿងក្នុងសំបីកៅអីអង្គុយក៏តលាយធំដែរបងប្អូនណាតលាយសម្រាប់ជើង VIP ឲ្យអស់បងប្អូនណាហើយអានេះអត់បើកដបូលទេបញ្ជាក់បងប្អូនសម្រាប់ឡាននេះគឺឡានជាប្រភេទរថយន្តម៉ាស៊ុតបងប្អូនណាស៊ីប្រេងម៉ាស៊ុតតិចទេតែបងប្អូនណានេះពុនផ្លូវវា60ម៉ឺន60ម៉ឺនពុនផ្លូវឈៀកហើយបើកំប្លែបងប្អូនណាហើយ100គីឡូស៊ី10លីត្រចុះក្រោមបងប្អូនមកមានបញ្ជាក់ស៊ី10លីត្រចុះក្រោមប្រភេទ Range Rover 010 010ឡើង012ហើយនឹង012ស៊ីប្រហែលគ្នាបងប្អូនអត់មានខុសគ្នាទេព្រោះវាម៉ាស៊ីនដូចគ្នាបងប្អូនណា3 3 3ចុចដូចគ្នាហើយឡាននេះស្អាតមែនតើនៅគ្រឿងក្រោយលាវឹងក្រោយនេះពុកម៉ែបងប្អូនពុកម៉ែបងប្អូនដាក់អីវ៉ាន់បាំមួយទំហឹងក្រោយវាធំជាងលុយស៊ីសុំជាង3អាសានបងប្អូនណាស្អាតខ្លាំងបងប្អូននេះស្អាតណាចឹងបងប្អូនចង់បានរថយន្តមួយណាបងប្អូនមើលតាមវីដេអូទៅពណ៌ដូចគ្នាអីដូចគ្នាតែគ្រាន់តែខុសឆ្នាំមួយ010ឡើង012អាមួយ012 full ពេញហើយឡាននេះស្អាតមែនតើឡើងគូតក្រោយ012ឡើងមុខ012ផ្លាកលេខជាន់ហើយចឹងបងប្អូនមិនបាច់បារម្ភទេអានេះ012 full ពេញបងប្អូនណាឈ្មោះខ្ញុំម្ចាស់ដើមឡានលេខ 2AA 1575ឡានស្អាតដូចគ្នាបងប្អូនណាចឹងបងប្អូនអាចអញ្ជើញមើលខាងក្នុងហើយបងប្អូនចង់ទិញលុយសុទ្ធក៏បានបងលំលួក៏បានបងប្អូនណានេះសបកកង់បងប្អូនសបកកង់ថ្មីអត់ខកបងប្អូននេះថ្មីពីរគ្រាប់ខាងមុខខាងក្រោយក៏ថ្មីដែរគ្រាន់តែវានៅ70 80%អានេះថ្មី100%ហើយយ៉ាន់ពួកយ៉ាន់កងចាក់បងប្អូនណាហើយគឺក្នុងស្អាតបងប្អូនគ្រឿងក្នុងនេះនេះដៃទ្វារគឺស្បែកស៊ីនបងប្អូនអានេះស្បែកស៊ីនទាំងអស់បងប្អូនណាអត់មានដេដេទេគឺស្បែកស៊ីន original ពណ៌ការ៉ុតបងប្អូនណាហើយស្អាតមែនតើគ្រឿងក្នុងហើយបញ្ជាក់បងប្អូនពួក012ចង្កឹះលេខមូលចេះចង្កឹះលេខមូលចេះបងប្អូនណាចង្កឹះលេខពេលដែលយើងបញ្ឆេះជួយយើងបញ្ឆេះចាំមើលឡើងណែ auto ចឹងបងប្អូនណាពេលយើងបលុតគឺវាធ្លាក់ទៅវិញបងប្អូនណាពេលយើងបលុតធ្លាក់វិញអានេះទំនើបមែនតែន012នេះបងប្អូនណាហើយស្អាតគ្រឿងក្នុងបងប្អូនស្អាតខ្លាំងមែនតែនស្បែកស៊ីន original អានេះសដំនៅស៊ីនទាំងអស់បងប្អូនកាមេរ៉ាមុខទៀតឡានពីរហ្នឹងសិតមានកាមេរ៉ាមុខមាន record ទាំងពីរបងប្អូនអា010ឡើង012ក៏ចឹងដែរហើយគ្រឿងក្នុងបងប្អូននេះពុះស្បែកកាមេរ៉ាជើង VIP ស្អាតតាបងប្អូនស្អាតខ្លាំងហ្មងហើយដបោបើកបងប្អូនដបោបើក full ពេញដបោបើកបងប្អូនស្អាតខ្លាំងណានិយាយរួមលះខ្លាំងណាមួយនេះលះខ្លាំងមែនទែនហើយតម្លៃក៏វាខុសគ្នាយ៉ាងក្រែលដែរអា012 full ពេញហ្នឹងតម្លៃ16500បើអា012 010ឡើង012តម្លៃ12500ទេហើយគ្រឿងក្នុងនេះសម្រាប់ជើង VIP ជាក់ក្រោយមានទាំងអស់បងប្អូនណាអូយស្អាតខ្លាំងណាខ្ញុំធានាបងប្អូនមកមើលអត់ខកបំណងទេបកកង់យ៉ាន់លេងហើយហ្នឹងបងប្អូនស្អាតខ្លាំងណាចឹងបងប្អូនចង់បានមួយណាបងប្អូន chat ចូល page ឬតាម Telegram បង099 8ដើម145រថយន្តទាំងពីរបងប្អូនចង់ទិញលុយសុទ្ធក៏បានបងរលួក៏បានបងប្អូនណាធានាឯកសារគ្រប់ធានាពុនផ្លូវអីមកកាផ្លែបងប្អូនអត់មានខុសច្បាប់ទេបងប្អូនចង់កាត់ឈ្មោះចង់អីបានទាំងអស់បងប្អូនណាអញ្ចឹងចង់បាន chat ចូល page ឬក៏តាម Telegram។ Telegram បងប្អូន099 8ដើម145អរគុណច្រើនជំរាបលាទាំងអស់គ្នាbye bye។